ចាស់លោកស្រីកញ្ញាជាទីមេត្រីចាស់ស្វាគមន៍សាជាថ្មីនៅក្នុងវគ្គទី2ហើយវគ្គនេះគឺលើកឡើងពីសក្តិជួនដំណឹងចាស់របស់អគ្គបញ្ជាការដ្ឋានចាស់ស្ដីពីលំហាត់បាញ់ក្របិតកំភ្លើងប្រតិកម្មចាំបិទអម ដើម្បីធានាសុវត្ថិភាពអគ្គបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទសំណុំពររដ្ឋលេខាធិការអាកាសចរស៊ីវិលឱ្យបានជ្រាបថាអគ្គបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទនឹងធ្វើលំហាត់ចាប់បាញ់ក្របិតកំភ្លើងប្រតិកម្មបីអម 6 នៅក្នុងរាជធានីភ្នំពេញខេត្តកំពង់ស្ពឺខេត្តកណ្ដាលនិងខេត្តតាកែវព្រមទាំងរដ្ឋលេខាធិការអាកាសចរស៊ីវិលនិងផ្ដល់កិច្ចសហការល្អដើម្បីឲ្យលំហាត់បាញ់ក្របិតខាងលើប្រព្រឹត្តទៅចាប់បានដោយជោគជ័យនិងធានាបាននូវសុវត្ថិភាពខ្ពស់ ជារឿយៗគេតែងតែសង្កេតឃើញក្រុមរជនដឹកហ្គាសខ្មែរមានចំនួនកើនឡើងរហូតដល់500គ្រឿងឯណោះគឺបាននាំគ្នាសម្រុកចូលដឹកហ្គាសក្នុងទឹកដីថៃដោយជាទឹកបាក់ទំនប់ដែលធ្វើឲ្យខាងភាគីថៃមានការព្រួយបារម្ភហេតុការណ៍ដែលបានកើតឡើងនោះបណ្ដាលមកពីភាគីថៃមិនគោរពលើកិច្ចព្រមព្រៀងគ្នាកន្លងទៅជាមួយនឹងអាជ្ញាធរក្រុងប៉ោយប៉ែតស្ដីពីសំណាសុំឲ្យរជនមួយគ្រឿងដឹកហ្គាសដែលមានចំនួន80គីឡូក្រាមសម្រាប់យកមកធ្វើអ
ជាមួយនឹងសហព័ន្ធអន្តរជាតិនិងអង្គការសង្គមស៊ីវិលដែលបានចូលរួមក្នុងការប្រកួតប្រជែងជាមួយនឹងសហព័ន្ធអន្តរជាតិបៃបែកខាងកម្ពុជាបានដឹងថាកំហុសទាំងនេះគឺមកពីខាងថៃមែនប៉ុន្តែខាងថៃគឺគេបានរកឃើញក្នុងរយៈរបស់ខ្មែរយើងគឺមានធងហ្គាសខុសបច្ចេកទេសច្រើនហួសហេតុទើបគេមិនអនុញ្ញាតឲ្យចូលព្រោះខ្លាចមានករណីផ្ទុះធងហ្គាសដូច្នាំមុនមុន លោកបានបន្តថាចំពោះចំណុចព្រមព្រៀងខាងលើនេះគឺខាងថៃមិនចំទាស់នោះទេតែសូមឲ្យខាងម្ចាស់រថយន្តរបស់ខ្មែរមានបែបបទបច្ចេកទេសត្រឹមត្រូវហើយមានអ្នកមានអ្នកទទួលខុសត្រូវច្បាស់លាស់ទាំងសងខាងគឺគេអនុញ្ញាតឲ្យចូលដឹកដោយធម្មតាវិញហើយដែលឲ្យលោកងៅមេងជ្រុនដែលជាអភិបាលក្រុងប៉ៃប៉ែតបានប្រមូលតំណាងអាជីវករដឹកហ្គាសឲ្យមកសម្របសម្រួលគ្នានៅសាលាក្រុងប៉ៃប៉ែតដើម្បីយកសម្ពន្ធរបស់ក្រុមអាជីវករទៅដោះស្
ជាបានរកឃើញមិនមែនថាធ្វើអ្វីមួយមិនមានហេតុផលហើយក៏មិនមានដំណោះស្រាយដែរការពិតគឺបងប្អូនអាជីវករបស់យើងដែលជាអ្នករកស៊ីទទួលទានបាទតាកែពីទឹកដីថៃមកកាន់កម្ពុជាហើយកន្លងមកក៏អាញាធរថៃនិងអាញាធរកម្ពុជាយើងគឺបានចុះកិច្ចព្រមព្រៀងនឹងគ្នាបាទអ្វីដែលដូចប្រធាន ច្រកប៉ោយប៉ែតដល់បានលើកឡើងចឹងថាកំហុសរកថៃមិនអោយចូលជាកំហុសរបស់ថៃមែនប៉ុន្តែដោយសារតែគេរកឃើញថាបងប្អូនអាជីវករហ្នឹងមានធុងកាសហ្នឹងគឺខុសបច្ចេកទេសដោយគេកំណត់ឲ្យត្រឹម
បាទ 80 គីឡូអីចឹងទៅគាត់ទៅឆ្នៃឬក៏គាត់ធ្វើឲ្យលឹះហ្នឹងអាហ្នឹងជាចំណុចមួយដែលគេមិនយល់ស្របអញ្ចឹងមិនថាសំខាន់ឲ្យតែយើងធ្វើទៅតាមអ្វីដែលគេបានកំណត់បើគេអនុញ្ញាតហាសិបគីឡូគឺហាសិបគីឡូជិះវាងកុំធ្វើការកែឆ្នៃបើគេកំណត់80គីឡូគឺយើង80គីឡូអញ្ចឹងបើយើងធ្វើត្រឹមត្រូវទៅតាមអ្វីដែលគេព្រមព្រៀងទាំងអស់គ្នាហើយភាគីថៃមានការបិទឲ្យចូលនោះគេបិទជាខុសគេបិទជាល្មើសនឹងអ្វីដែលគ
ហើយបើមានតែអ្នកទិញមិនមានទំនិញក៏ដូចជាគ្នាអញ្ចឹងបានថា សំខាន់គឺយើងជជែកគ្នាហើយអ្វីដែលកិច្ចព្រមព្រៀងនោះអនុវត្តបានសមស្របជាវៀងលឹះឬក៏ជាវៀងខ្វះតែជាវៀងលឹះឬក៏ខ្វះហ្នឹងអាចមានបញ្ហាចា៎ហើយចំណែកឯការិយាល័យចចរាចរជើងគោកនៃស្នងការដ្ឋាននគរបាលចារាជធានីភ្នំពេញបានធ្វើសន្និសីទសារព័ត៌មានផ្សព្វផ្សាយនៅស្តីជូនដំណឹងនិងសារាចរណែនាំរបស់សាលារាជធានីភ្នំពេញស្តីពីអរជនចាធនធ្ងន់ចូលនៅក្នុងភូមិសាស្ត្រ ក្រុងភ្នំពេញហើយនិងផ្លូវសំខាន់ៗដែលជាកោដៅបញ្ជានៃចរាចរណ៍ពេលយប់និងពេលថ្ងៃដើម្បីកាត់បន្ថយនៃការកកស្ទះចរាចរណ៍នៅគ្រោះថ្នាក់ចរាចរណ៍បើតាមលោកជាវហនីយការិយាល័យចរាចរណ៍ជើងគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានថ្លែងនៅក្នុងសន្និសីទកាសែតកាលពីល្ងាចថ្ងៃទី21ខែធ្នូថាបញ្ហាស្ថានភាពចរាចរណ៍នៅរាជធានីភ្នំពេញនាពេលបច្ចុប្បន្ននេះមានចាបញ្ហាពីរ ទី1បញ្ហាកកស្ទះចរាចរណ៍បច្ចុប្បន្ននេះស្ទើរតែគ្រប់ផ្លូវប្រសពយើងសង្កេតឃើញថាមានការកកស្ទះចរាចរណ៍ជាពិសេសម៉ោងចេញចូលរបស់ការងាររដ្ឋបាលជាងនេះបញ្ហាទី2ពីការគ្រោះថ្នាក់ចរាចរណ៍ដែលយើងបានឃើញញឹកញាប់នៅក្នុងរាជធានីភ្នំពេញហើយបញ្ហាទាំងពីរនេះយើងសង្កេតឃើញថាជាបញ្ហាស្មុគស្មាញដែលលោកលោកស្រីប្រាប់ប្រាស់ផ្លូវដែលពីមុនយើងអត់បានគិតថាចេញពីផ្ទះមកថាត្រូវទៅផ្លូវណានោះទេប៉ុន្តែបច្ចុ
mong cha teup jeung mon sau chuop neu panha ko steah chra cho lok cheu ha ba mon to tha mul ha dai bandal a mien ka ko steah kat lang keu mon da mo pi banman chnam chong kraoy ni kata machubai chinchun mien ka kan lang chang kamhok neu knong rechithani phnom peing dai chi haet thua oy mon cha to rajya phiep ning hei tha rachana sampon robos jeung hai panha ti 2 គឺយើងសង្កេតឃើញថានៅក្រុងភ្នំពេញបាននឹងកំពុងតែអភិវឌ្ឍផ្លូវមួយចំនួនហើយនឹងកំពុងតែកសាងក៏ដូចជាការដាក់នៅប្រព័ន្ធលូរំដោះទឹកការកសាងស្ពានអាកាសការដ្ឋាននានាដែលចាំបាច់ត្រូវតែធ្វើទី3នេះប្រើប្រាស់ផ្លូវបើកបរមិនជុកជុលគ្នាអត់មានការអត់ជាស្រ័យគ្នាហើយជាពិសេសមានរថយន្តធន់ធ្ងន់បានចូលរេជិះគ្នាភ្នំពេញទាំងថ្ងៃទាំងយប់ទាំងនេះហើយជាមូលហេតុសំខាន់ចាដែលបានដាក់ឲ្យមានការកកស្ទះហើយនឹងគ្រោះថ្នាក
ចាក់កន្លងមកថ្មីថ្មីនេះហើយនឹងកាលពីថ្ងៃទី16ខែធ្នូឆ្នាំ2013សាលារាជធានីភ្នំពេញបានចេញសេចក្តីណែនាំស្តីពីការហាមឃាត់ធ្វើចរាចរណ៍រថយន្តដឹកជញ្ជូនទំនិញធនធ្ងន់ចេញចូលភូមិសាស្ត្ររាជធានីភ្នំពេញ យើងឃើញថាមានការថយចុះពលគឺគាត់បានជ្រួតជ្រាបយល់ពីបន្ទប់ចាស់ជុលដឹងបន្ទាប់ពីការផ្សព្វផ្សាយនៅស្ក្តីជូនដំណឹងនេះហើយមានការសាទរមួយចាស់របស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាសាសនាសិស្សមន្ត្រីរាជការដែលគាត់បានចូលរួមចំណែកគោរពទៅតាមស្ក្តីណែនាំនេះហើយលោកក៏បានថ្លែងអំណរគុណផងដែរដែលគាត់យល់ពីបញ្ហាប្រឈមហើយសល់តែមួយចំនួនតូចប៉ុណ្ណោះដែលមិនទាន់យល់នៅឡើយ លោកក៏បានមានប្រសាសន៍ទីថារជនធនធំចូលរាជធានីភ្នំពេញបានលុត្រាតែបានសុំលិខិតអនុញ្ញាតពីសាលារាជធានីភ្នំពេញហើយមានឯកសារពាក់ព័ន្ធត្រឹមត្រូវទើបអនុញ្ញាតឲ្យធ្វើចរាចរណ៍ពលគឺប្រភេទយានយន្តធ្វើអាជីវកម្មទាំងតូចទាំងធំ ការដែលចាំបាច់សុំលិខិតអនុញ្ញាតនេះគឺសំដៅធ្វើយានារៀបចំនៅសណ្ដាប់ធ្នាប់ចរាចរណ៍នៅក្នុងរាជធានីភ្នំពេញដើម្បីកាត់បន្ថយនៃការកកស្ទះនិងគ្រោះថ្នាក់ចរាចរណ៍ព្រោះនៅក្នុងលិខិតអនុញ្ញាតនេះមានការកត់ដំរាយផ្លូវឲ្យធ្វើចរាចរណ៍កំណត់ពេលវេលាដើម្បីធ្វើការបញ្ជាការកកស្ទះចរាចរណ៍ដែលមិនមានញឹកខ្លាំង បញ្ហាស្នាសំលិខិតអនុញ្ញាតនីតិសោត្រមានគោលការណ៍6ចំណុចទី1រូបថតជនជនទី2បានសម្គាល់ជនជនទី3បានបើកបរទី4ឈៀកទី5លិខិតអាជីវកម្មនិងទី6បង្កាន់ដៃបងពន្ធលោករស្នេយតោបានបន្តថាប្រភេទជនដែលចាត់ទុកធនធ្ងន់នោះគឺបែងចែកជាពីរទី1ប្រភេទចាប់ពី3តោនកន្លះឡើងទៅគឺចាត់ទុកជារជនធនធ្ងន់ ហើយប្រភេទទី2ប្រភេទរជនធនធ្ងន់គឺចាប់ពី10តោនឡើងទៅពលគឺមានប្រភេទចា A B C D
ចំពោះរថយន្តប្រភេទឌីនេះគឺយើងមិនអនុញ្ញាតឲ្យចូលក្រុងពេលថ្ងៃទេពោលគឺចាប់ពីម៉ោង 6 ព្រឹកដល់ម៉ោង 8យប់ហើយរថយន្តនេះក៏យើងបានកំណត់តម្លៃផ្លូវឲ្យរត់ផងដែរមិនមែនឲ្យចូលពេលយប់ហើយផ្លូវណាក៏រត់បាននោះទេជាពិសេសភូមិសាស្ត្រចំនួន 4 ខណ្ឌដែលនៅកណ្ដាលរាជធានីភ្នំពេញគឺមានខណ្ឌចំការមនខណ្ឌ 7 មករាខណ្ឌដូនពេញនិងខណ្ឌទូកគោក សំណួរសុថាតាបើយានយន្តទាំងនោះបើចាស់សិនមិនគោរពច្បាប់មិនគោរពតាមសេចក្ដីជូនដំណឹងនេះហើយនៅតែចាស់ហើយនៅតែតែបំពេញតែលោកធ្វើយ៉ាងណាលោករដ្ឋសេនីឆ្លើយថាក្នុងនាមស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនិងគណៈបញ្ជាការឯកភាពរាជធានីភ្នំពេញជាងបានត្រៀមលក្ខណៈរួចហើយថាបើរថយន្តទាំងនោះមិនស្ដាប់តាមការណែនាំយើងនឹងធ្វើការផាកពិន័យយ៉ាងធ្ងន់ធ្ងរបំផុតដោយមិនយកយល់ឡើយ ទី2ត្រូវផ្អាកចរាចរណ៍ជាបណ្ដោះអាសន្នទី3បានតែមិនអនុវត្តតាមសេចក្ដីជូនដំណឹងនេះទេយើងនឹងបញ្ឈប់ការធ្វើអាជីវកម្មតែម្ដងជាចុងក្រោយក៏បានចាស់លោកក៏បានធ្វើការប្រាំផ្ញើនិងធ្វើការអំពីនេះទៅដល់ម្ចាស់យានយន្តធន់ធ្ងន់គ្រប់ប្រភេទឲ្យចូលរួមចំណែកដើម្បីការពារនៅសណ្ដាប់ធ្នាប់នៅក្នុងរាជធានីភ្នំពេញយើងឲ្យបានប្រសើរនិងកាត់បន្ថយការកកស្ទះចរាចរណ៍នៅក្នុងស្ថានចរាចរណ៍ដែលយើងកំពុងតែមានការព្រួយ
ចំនួន 80% មានតម្រូវការនោះគឺជាជ្រូកដែលនាំចូលមកពីក្រៅប្រទេសហើយបើគិតជាការចំណាយគឺជាប្រហែលជា200លានដុល្លារអាមេរិកឯណោះក្នុងមួយឆ្នាំ ចាប់ 5,500 ទៅ 3,000 លីត្រ តែនេះគឺគ្រាន់តែជាការចែករំលែកនៅបទពិសោធន៍ក្នុងអាជីវកម្មចិញ្ចឹមជ្រូកដល់បងប្អូនប្រជាពលរដ្ឋដែលជាអ្នកចិញ្ចឹមជ្រូកប្រហែលជាអ្នកខ្លះអាចជួបបញ្ហាដូចជាអាយដាំផងក៏មានហើយក៏មានបទពិសោធន៍ល្អៗជាងលោកគឺព្រោះថាមិនមែនចេះតែម្នាក់ឯងនោះទេដោយពេលចាស់ពលថាជាអាយអក្រែងជាគេលោកបានឆ្លៃដឹងទេថាការលើកឡើងនេះគឺចង់ឲ្យប្រជាពលរដ្ឋទាំងអស់គ្នាគឺមានការចិញ្ចឹមជ្រូកឲ្យបានច្រើនដើម្បីកាត់បន្ថ
ដោយសារតែយើងមានការនាំចូលវាច្រើនពេកបាទធ្វើយ៉ាងណាគឺបង្កើនការលើកកម្ពស់នៃការចិញ្ចឹមក្នុងស្រុកកាលណាតែយើងនាំចូលមកកាន់តែច្រើនតម្លៃជ្រូកវាធ្លាក់
young net in German frock or mean age of 99. Then some kind of young suburb and lime guy, and you go to the Grand Cancos, who cast a camera, cover mine in the sad look, try to cut legend like them. But when lying group, that turtle and guy, you might not look from stroke. Chief young guy, draw on the moon, the moon, and draw the beam, draw on the ratchet something, and duck them the light, duck them sight, duck them true, and more beginning, drown. Can I duck drown? With two okay, as a jump, the crumb stroke by young, make out their jaw. Twist, but the break catch and die, but send the young, bumpah, you go, you jump, bring a car, pollute the crumb stroke, and a drowner, so that we jump nine, you go, we vigilant look at. You go trace a night, damn, to try the crumb catch, jump the crumb cat, damn dog, make you consume the name, look, forgot your books of sign, high, second time, and I mean, not side or genie. បាទហើយការដែលនាំចូលជ្រូកសัตว์អីច្រើនមកពីស្រុកក្រៅហ្នឹងអាចបង្កឲ្យមានបញ្ហាជំងឺឆ្លងអីហ្នឹងណាក្នុងករណីដែលភេសសัตว์ហ្នឹងគាត់មិនបានផលិតឲ្យបានដឹកដល់ប្រសាទកន្លងមកជាប្រវត្តិគាត់ធ្លាប់អ៊ូរ៉ូតូមដែរបាទពាក់ព័ន្ធនឹងការនាំចូលជ្រូកក្រហមពីប្រទេសជិតខាងបាទដែលនាំចូលអញ្ចឹងបាទធ្វើឲ្យកន្លងមកយើងមានថាជំងឺមួយដែលបានផុសផ្ទុះនៅស្រុកយើងហ្នឹងក៏ធ្វើឲ្យ ផលប៉ះពាល់ដែរគេគិតថាជំងឺនឹងឆ្លងតាមរយៈការនាំចូលបាទដែលយើងមិនមានការពិនិត្យឲ្យបានដិតដល់នឹងឯងបាទពេលនេះសូមសម្រាប់បន្តិចសិនបងមុនជួបគ្នានៅក្នុងវគ្គទី3បន្តទៀត